កោហងចេញពីមាត់គេទាំងញញឹមទាំងរូបខ្ញុំដឹងកាពិនអងហើយគេហាមាន់កោហងកោហងអើយបែងដងខ្ញុំបែកធ្លាយគ្មានសល់ខំទុំទាំងភ្នែងមុំគេបែកកាញ់មកយំតែម្នាក់អើយក្នុងទ្រូអូនស្ទើរនឹងផុតដងហើម្ដងដងហេតុអ្វីយ៉ាងនេះហេតុអ្វីគេកោហងខ្ញុំឬក៏ខ្ញុំនឹងជាមនុស្សងាយនឹងកោហងណាគេកោហងថានៅនឹងអញទាំងចាំស្ដាយក្បែរនឹងចាំគេធ្វើអ្វីខ្លាំងមិនដេកចាំបាញ់នឹងកាបាញ់យំមិនហងធ្លាក់ដល់ដប់គុតស្ដាប់ប៉ុណ្ណឹងមិនចេញកើតឬមួយចិត្តនៅស្នេហ៍នឹងចាំក៏ពិតខ្ញុំទើបនៅនឹងអញនៅប្រឡាយនឹងទឹកភ្នែកចង់តែស្រែកថាខ្ញុំជាខ្លាំងនឹងសង្សារខ្ញុំក្បែរសង្សារចាំក្រុមពេលខ្ញុំនឹងច្បាស់តែខ្ញុំនេះនៅទ្រាំឲ្យគេកោហងចេញពីមាត់គេទាំងញញឹមទាំងរូបខ្ញុំដឹងកាពិនអងហើយគេហាមាន់កោហងអើយបែងដងខ្ញុំបែកធ្លាយគ្មានសល់ខំទុំទាំងភ្នែងមុំគេបែកកាញ់មកយំតែម្នាក់អើយក្នុងទ្រូអូនស្ទើរនឹងផុតដងហើយម្ដងម្ដងហេតុអ្វីយ៉ាងនេះហេតុអ្វីគេកោហងខ្ញុំឬក៏ខ្ញុំនឹងជាមនុស្សងាយនឹងកោហងណាគេកោហងថានៅនឹងអញទាំងចាំស្ដាយក្បែរនឹងចាំគេធ្វើអ្វីខ្លាំងមិនដេកចាំបាញ់នឹងកាបាញ់យំមិនហងធ្លាក់ដល់ដប់គុតស្ដាប់ប៉ុណ្ណឹងមិនចេញកើតឬមួយចិត្តនៅស្នេហ៍នឹងចាំក៏ពិតខ្ញុំទើបនៅនឹងអាយនៅប្រឡាយនឹងទឹកភ្នែកចង់តែស្រែកថាខ្ញុំជាខ្លាំងនឹងសង្សារខ្ញុំក្បែរសង្សារចាំក្រុមពេលខ្ញុំនឹងច្បាស់តែខ្ញុំនេះនៅទ្រាំឲ្យគេកោហងគេកោហងថានៅនឹងអាយតែជាស្ដាយក្បែរនឹងចាំគេធ្វើអ្វីខ្លាំងរែកចាំក៏ពិតខ្ញុំមិនហងធ្លាក់ដល់ដងគុណស្ដាប់ប៉ុណ្ណឹងមិនចេញកើតឬមួយចិត្តនៅស្នេហ៍នឹងចាំក៏ពិតខ្ញុំទើបនៅនឹងអាយនៅប្រលាញ់នឹងទឹកភ្នែកចង់តែស្រែកថាខ្ញុំឈឺខ្លាំងណាស់សង្សារខ្ញុំក្បែរសង្សារចាំក្រុមពេលខ្ញុំនឹងច្បាស់តែខ្ញុំនេះនៅត្រង់អ្នក